និមន្តមកនៅនេះគឺព្រះអង្គចាត់អ្នកនៅនេះ10នាក់10នាក់ឲ្យឡើងទៅរកបាទហើយចាត់10នាក់ហ្នឹងឯងបងប្អូនព្រះអង្គចាត់ហ្នឹងគឺចុចឈ្មោះយកមកព្រះអង្គអត់មែនមកសួរអ្នកតំបន់ថាអ្នកណាអ្នកឡើងព្រៃនៅនេះអត់ទេគឺព្រះអង្គស្គាល់ឈ្មោះហើយចុចឈ្មោះយកមកនេះ10នាក់អញ្ចឹងណាត្រូវឡើងហើយរឿងមួយទៀតដែលរឿងនេះបើជាគូសាលាបើជាក៏អត់ដឹងដែរគឺព្រះអង្គលោកចាត់ហើយគឺព្រះអង្គលោកអ្នកចេញថាវិការបាទទួលព្រះអង្គទៀតបាទបាទព្រោះថាអ្នកណាប្រកែងព្រះអង្គយើងមិនដឹងទេណាក៏ប៉ុន្តែតែប្រពន្ធសិទ្ធិទៅថាព្រះអង្គគឺលោកចាត់ចែងលុយកាត់តកដល់ឲ្យអ្នកឡើងហ្នឹងគឺលុយកាត់បងហើយស្ដៀងគឺបោះព្រះអង្គយកមកទៀតនេះពេល4ថ្ងៃហើយអញ្ចឹង4ថ្ងៃនេះចង់បញ្ជាក់ជូនពុកម៉ែបងប្អូនថាបងប្អូនដែលគាត់ទៅរុករោដែលព្រះអង្គពឹងពោនឹងណាគឺគាត់អត់ទាន់ត្រឡប់មកវិញទេមានន័យថាការរុករងគឺត្រូវការប្រើពេលវេលាបាទសូមគ្រប់ជម្រាបសួរពុកម៉ែបងប្អូនអរគុណអ្នកដែលយំតាមដានជាមួយនឹងខ្ញុំបាទរិនដាលីហើយនឹងលោកគ្រូសាលាថ្ងៃនេះយើងបានមកដល់នៅជួរភ្នំត្របាញ់និយាយពីជួរភ្នំជួរភ្នំកវ៉ាញ់នោះណាប៉ុន្តែនៅខាងក្រោយរបស់យើងគេហៅភ្នំតំពួរថាភ្នំតំពួរហើយបងប្អូនឃើញទៅឃើញមានផ្សែងហ្នឹងគឺតែឥឡូវនេះអាកាសធាតុហ្នឹងគឺកំពុងតែជិតភ្លៀងជិតភ្លៀងហើយចុះអាប់បាទអញ្ចឹងខ្ញុំនិយាយលឿនលឿនទេបងប្អូនអរគ្នាក៏ប៉ុន្តែដោយសារតែយើងចង់ផ្ដល់ព័ត៌មានដែលដំណឹងពិតហើយព័ត៌មាននេះគឺយើងបានលើចេញអំពីបងអូនអ្នកដែលនៅនឹងនឹងមកអ្នកមូលដ្ឋានបាទអ្នកមូលដ្ឋានអ្នកមូលដ្ឋាននៅក្នុងតំបន់ហ្នឹងក៏នៅតនេះនៅជិតភ្នំហ្នឹងទៅមកបងណាអញ្ចឹងក៏ដឹងព័ត៌មាននេះច្បាស់ហើយខ្ញុំចង់ជម្រាបព័ត៌មាននេះឲ្យបងប្អូនអ្នកនេះបានដឹងច្បាស់ដែរព្រោះខ្ញុំឃើញមានការចែករំលែកតាមបណ្ដាញសង្គមផ្សេងផ្សេងហ្នឹងនិយាយបញ្ចេញបញ្ចូលអញ្ចឹងចុះខ្ញុំគិតថាពេលខ្លះវារឿងនេះវាអត់ពិតអញ្ចឹងណាហើយបងប្អូនខ្លះទៀតក៏នៅមានមន្ទិលសង្ស័យអញ្ចឹងសង្កថាអញ្ចេះលោកគ្រូលោកយាយលោកតាខ្លះគាត់ចាំស្ដាប់ចេញតែពីគ្រូសាលាគ្រូក្រុមគ្រូសាលាគ្រូលោកអនុមានគាត់ថាចាំបងប្អូនចេញសិនចាំជឿមានអញ្ចឹងដែរគ្រូសាលាណាអញ្ចឹងថ្ងៃនេះយើងនឹងមកផ្ដល់ព័ត៌មានហ្នឹងឲ្យបងប្អូនអរគ្នាបានដឹងរឿងអីដែរគ្រូរឿងនេះគឺជារឿងដែលខ្ញុំបានចែកវីដេអូមុនហើយក៏ប៉ុន្តែព័ត៌មានយើងថ្ងៃនេះផ្លែកមកដល់បាទផ្លែកតាមមុនខ្ញុំទទួលបានព័ត៌មានម្ដងហើយហើយខ្ញុំជម្រាបជូនបងប្អូនប៉ុន្តែមកដល់ទីនេះគឺខ្ញុំទទួលបានព័ត៌មានបន្ថែមទៀតតកតងទៅនឹងដំណើរនិមន្តរបស់ព្រះគុណម្ចាស់ធម៌វណ្ណវិស័យចន្ទមនីដែលព្រះអង្គនិមន្តមកកាន់តំបន់តំពួរនេះបាទតំបន់វាលវែងនេះតែម្ដងក្នុងគោលបំណងទឹកប្រទេសរបស់ព្រះអង្គគឺព្រះអង្គខ្វល់ខ្វាយនៅក្នុងការរុករកធម្មពកចៈដែលធ្លាក់បាត់ដូចគ្នាបងប្អូនណាបាទអញ្ចឹងយើងក៏ទទួលបានដំណឹងបឋមចូលតាមបទសម្ភាសរបស់យើងជាមួយនឹងស្រុកនៃភូមិនៅទីនេះហើយបងអូនសូមមិនបញ្ចេញមុខទេបាទគាត់ថាបងឲ្យផ្សាយណាប៉ុន្តែគាត់មិនបាច់បញ្ចេញមុខអញ្ចឹងឲ្យយើងចង់ចែករំលែកជូនពួកបងប្អូនបឋមតែម្ដងទៅបាទតែបើទៅអញ្ចឹងបងប្អូនខ្ញុំសួរថាជុំមិនមិនថតព្រះអង្គហ្មងទៅមួយរយអញ្ចឹងពីគូថាព្រះអង្គយ៉ាងម៉េចបើព្រះអង្គមិនមកស្ងាត់មិនដឹងថ្ងៃហ្នឹងឯងលោកគ្រូនៅនេះដែរថ្ងៃហ្នឹងតែជួសគ្នាថ្ងៃដែលខ្ញុំចេញដំណើរទៅបាត់ត្បងវិញអត់សម្ដែងព្រះអង្គមិនមកអាថ្ងៃពេលល្ងាចហ្នឹងល្ងាចហ្នឹងឯងនោះទៅពេលល្ងាចហ្នឹងឯងតើល្ងាចតើយប់ទៅដល់នោះមកម៉ោង10អូខេក៏ទៅដល់នោះព្រាមបងអូននៅខោវ៉ាបងព្រះអង្គមិនមកមិញអូព្រោះឫសាតែអញ្ចេះបងអូនដែលខលទៅហ្នឹងគឺគ្រូធ្លាប់សុភាធ្លាប់ជួបនឹងគាត់ហើយជួបគាត់តាមកលឹកមុនមកលឹកមុនអញ្ចឹងទៅអាចស្គាល់គ្នាដូចជាបងប្អូនអញ្ចឹងណាចិត្តស្និទ្ធដូចបងប្អូនអញ្ចឹងហើយនៅពេលដែលគាត់ប្រាប់ហើយ
ខ្ញុំក៏សួរបងឯងសំភះតាមទូរស័ព្ទអីបានហ៎ថតវីដេអូអញ្ចឹងណាកតាំងជួបយាយទៅយាយក៏ច្បាស់ព្រោះជួបព្រះអង្គយាយឃើញព្រះអង្គខ្ញុំក៏សំភះជាមួយយាយម្ដងហើយប៉ុន្តែមកដល់ថ្ងៃនេះគឺខ្ញុំទទួលបានព័ត៌មានបន្ថែមផ្លែចង់ជម្រាបបងប្អូនបន្ថែមអញ្ចឹងណាហើយលោកគូក៏ដឹងដែរមិញអញ្ចឹងបាទនឹងថ្ងៃបងប្អូនមិញហ្នឹងគឺបានទៅជួបជាមួយនឹងបងប្អូនស្រីគាត់បាននិយាយរ៉ៃរ៉ាប់មកមកទាំងអស់ឲ្យច្បាស់ដូចថ្ងៃបងប្អូនណាខ្ញុំឮលោកគ្រូសាលានិយាយវីដេអូហ្នឹងក៏ខ្ញុំមើលបន្តិចដែរមើលតែបន្តិចទេបាទមើលឲ្យឡើងនេះទៅបងណាស់ខ្ញុំមិនច្រើនទេមើលបន្តិចទេនឹងបានមើលឲ្យស្ដាប់ដែរក៏ប៉ុន្តែគាត់ថាអត់បត់បានឮអំពីអ្នកនៅតំបន់ហ្នឹងគាត់និយាយអញ្ចឹងណាអញ្ចឹងទៅគាត់ដាច់ចិត្តថាមកចង់ឮដល់ពេលមកដល់គាត់និយាយមករូបខ្ញុំនិយាយតែមិនខ្លះនិយាយមកគឺរូបភើបបងប្អូនចេះជាមើលខ្ញុំនិយាយរឿងនឹងឲ្យស្ដាប់ថ្ងៃមុននេះមុនដែលព្រះអង្គនឹងមុនមកមកថ្ងៃហ្នឹងគឺថ្ងៃចូលវស្សានៅឯវត្តសត្វលូណាខ្ញុំបានទៅ2ថ្ងៃមុន2ថ្ងៃបាទ2ថ្ងៃមុនខ្ញុំបានទៅវត្តណោះស្ដាប់ព្រះអង្គប្រោអាវត្តអីហើយលោកចំចំដែរតទៅជាមួយនឹងរឿងការបាត់នៅអធម្មវេកច័ន្ទណាគ្រូសាលាបាទហើយព្រះអង្គដូចជាការឆ្លើយតបអញ្ចឹងទៅខាងអ្នកដែលគាត់មិនគ្រប់ត្រួតណាថាព្រះអង្គលោកមានប្តីខ្វាយខ្វល់មិនជួយអីអញ្ចឹងណាអញ្ចឹងព្រះអង្គក៏លោកបានឆ្លើយច្បាស់ដែរនៅក្នុងវីដេអូនោះបងប្អូនអាចចូលទៅស្ដាប់បានណាក៏ប៉ុន្តែរឿងមួយដែលខ្ញុំនឹកស្មានមិនដល់គឺបន្ទាប់ពីព្រះអង្គលោកមានតារិកាហើយសັບតែព្រះអង្គនិមន្តមកបាទប៉ុន្តែការដែលនិមន្តមកបបព្រះអង្គហ្នឹងគឺមិនផ្លូវការទេបានន័យថាលោកស្ងាត់ស្ងាត់ណាមិនអោយអ្នកណាអ្នកណីដឹងអ្នកសង្ឃថាខ្ញុំអ្នកថតឬក៏លោកងារលោកតាអ្នកនោះនេះក៏គាត់អាចថតបានដែរអ្នកខ្លះអត់ដឹងបានអ្នកខ្លះអត់ដឹងដែរអញ្ចឹងទៅក៏ធ្វើអោយពួកដើមនេះអ្នកខ្លះសង្ស័យថាប៉ិតឬក៏ប៉ិតប៉ុន្តែដល់ពេលខ្ញុំមកដល់នេះគឺប៉ិតមែនបងស្រីគាត់និយាយប្រាប់ច្បាស់ថាថ្ងៃហ្នឹងគឺព្រះអង្គលោកតំណតំណងមកពេលដែលតំណតំណងមកក៏ព្រះអង្គតនិមន្តមកនៅនេះគឺព្រះអង្គចាត់អ្នកនៅនេះ10នាក់10នាក់ឲ្យឡើងទៅរកបាទហើយចាត់10នាក់ហ្នឹងបងប្អូនព្រះអង្គចាត់ហ្នឹងគឺចុចឈ្មោះយោមកព្រះអង្គអត់មែនមកសួរអ្នកតំបន់ថាអ្នកណាអ្នកឡើងព្រៃនៅនេះអត់ទេគឺព្រះអង្គស្គាល់ឈ្មោះចុចឈ្មោះយោមកមែនតែព្រះអង្គស្គាល់មុនហើយបាទព្រះអង្គស្គាល់មុនហើយស្គាល់មុនហើយញាតិញោមក៏ស្គាល់ព្រះអង្គដែរស្គាល់ព្រះអង្គដែរព្រះអង្គមកព្រះអង្គចុចឈ្មោះយោមកថានេះ10នាក់អញ្ចឹងណាត្រូវឡើងហើយរឿងមួយទៀតដែលរឿងនេះបែរជាគូសាលាបែរជាក៏អត់ដឹងដែរគឺព្រះអង្គលោកចាត់ហើយគឺព្រះអង្គលោកអ្នកចេញថាវិការបាទទួលព្រះអង្គទៀតបាទបាទព្រោះថាអ្នកណាប្រកេនព្រះអង្គយកមិនដឹងទេណាក៏ប៉ុន្តែតែបពូលសិទ្ធិថាព្រះអង្គគឺលោកចាត់ចែងលួយកាត់តកដល់ឲ្យអ្នកឡើងហ្នឹងគឺលួយកាត់អង្គហើយស្ដៀងគឺបបអង្គយកមកទៀតណាហ្នឹងហើយត្រឹមត្រូវអាកណ្ដឹងហ្នឹងហើយគូអញ្ចឹងវាបច្ចេកចែបងប្អូនបច្ចេកដឹងថាធម្មតាការងាររករោនេះគឺជាការងាររបស់រដ្ឋបាទកិច្ចការងាររបស់ប្រទេសជាតិរបស់ក្រសួងការពារជាតិចឹងរដ្ឋាភិបាលទទួលបន្ទុកពេញលេញតែម្ដងនៅក្នុងការទំនុកបម្រុងឧបត្ថម្ភក៏ប៉ុន្តែដើម្បីចូលរួមចំណែកនៅក្នុងការខ្វល់ខ្វាយពីសុខទុក្ខរបស់ជនរួមជាតិជនរួមឈាមរបស់ព្រះអង្គគឺព្រះអង្គជួយលក្ខណៈបន្ថែមជាកម្លាំងបន្ថែមក្រៅតែពីផ្នែកទូចមួយបាទជាផ្នែកមួយចូលរួមចំណែកក្នុងការរុករកដោយពឹងពោឬក៏យរមយើងហៅថាពឹងពំនាក់ទៅលើអ្នកមូលដ្ឋាននៅទីនេះដែលគាត់គឺជាអតីតក៏ដូចជាអ្នកដើរព្រៃបាទមានតែអតីតដែលដើរព្រៃផងហើយបច្ចុប្បន្នគាត់នៅតែដើរព្រៃដែរចឹងនិយាយចឹងណាបាទអញ្ចឹងទាំង10នាក់ហ្នឹងគឺសិតសង់តែជាអ្នកដែលមានបទពិសោធន៍ក្នុងការរុករកនិងការដើរព្រៃហើយព្រះអង្គដែលគាត់ថាជួយទៅនុកបំរុងគ្រប់បែបយ៉ាងទាំងថវិកាទាំងស្បៀងទាំងសេវាអីផ្សេងៗគឺព្រះ
ព្រះអង្គនឹងជួយទាំងអស់អានេះអាចនិយាយបានថាជាផ្នែកមួយដោយសារតែព្រះអង្គលោកធ្លាប់គង់នៅខាងមជូកភ្នំនេះព្រោះព្រះអង្គលោកធ្លាប់មានសន្និការវីដេអូចាស់ចាស់ពីដើមព្រះអង្គក៏លោកធ្លាប់មានសន្និការដែរថាព្រះអង្គលោកធ្លាប់នៅអញ្ចឹងព្រះអង្គលោកអាចដឹងអំពីតំបន់ហ្នឹងអញ្ចឹងក្នុងនាមតែព្រះអង្គលោកដឹងអញ្ចឹងព្រះអង្គឈរដៃអប់មើលមិនកើតបើសិនជាចំណាយពេលច្រើនថ្ងៃហើយមិនទាន់រកឃើញព្រះអង្គក៏ជាចំណាយមួយទួចដើម្បីជួយដែរត្រូវអញ្ចឹងបើជួយទេព្រះអង្គអត់ចង់ទៅខ្វាយចង់គេថាអត់ចង់ទៅនាំទុកលំបាកដល់ពឹងនេះដើម្បីឲ្យថែមស្បៀងពឹងនេះដើម្បីឲ្យលុយអត់ទេគឺព្រះអង្គជាចំណាយខ្លួនឯងដើម្បីប្រករតែម្ដងបាទបាទអញ្ចឹងពុកម្ដាយបងប្អូនចង់បន្ថែមបន្តិចទៀតមកដល់ថ្ងៃនេះបើគិតពីថ្ងៃដែលព្រះអង្គពឹងពោឲ្យអ្នកមូលដ្ឋាននៅទីនេះទៅជួយហ្នឹងគឺតាំងដូចជាតាំងពីថ្ងៃទី22កក្កដា2024ហ្នឹងណាហើយមកដល់ថ្ងៃនេះ26ហើយបងប្អូនបើគិតថេរវេលាគឺវារយៈពេល4ថ្ងៃហើយអញ្ចឹង4ថ្ងៃនេះចង់បញ្ជាក់ជូនពុកម្ដាយបងប្អូនថាបងប្អូនដែលគាត់ទៅរុករោដែលព្រះអង្គពឹងពោហ្នឹងណាគឺគាត់អត់ទាន់ត្រឡប់មកវិញទេមានន័យថាការរុករងគឺត្រូវការប្រើពេលវេលាมันខុសគ្នាអីជាមួយនឹងបងបងខាងកងកម្លាំងរុករោទេខាងក្រសួងការពារជាតិហ្នឹងទេគឺមានតែមកដល់ឥឡូវគឺគាត់ទៅទេរោហើយកងកម្លាំងដែលព្រះអង្គម្ចាស់វណ្ណៈបេសីចាំតែម្ដីលោកពឹងពោនោះក៏នៅតែប្រឹងរោដែរបងប្អូនណាបាទចឹងវាជាការរួមចំណែកមួយព្រោះខាងរដ្ឋាភិបាលក៏បានបើកភ្លើងខៀវដែរឲ្យមានការចូលរួមបាទឲ្យមានការចូលរួមពីសំណាក់ពលរដ្ឋបាទតែចូលរួមតាមលទ្ធភាពដែលអាចចូលរួមបានចឹងណាបងប្អូនបាទនឹងឲ្យបងប្អូនដល់គ្នាចឹងបើយើងអំពីទឹកបតីវិញប្រាប់ខ្ញុំគូសាឡាបាទសម្រាប់ខ្ញុំការដែលព្រះអង្គលោកនិមន្តមកឲ្យចុចឈ្មោះយកឲ្យឡើងទៅជួយនេះវាជាទឹកបតីមួយដែលល្អពិសេសមែនទេហើយបើតាមខ្ញុំគិតប្រហែលជាខាងគ្រូសាជនក្នុងគ្រូអាចថាសុំព្រះអង្គក៏ថាបានដែរនេះខ្ញុំគាត់តែជាយោបល់ខ្ញុំឯណាព្រោះដោយសារតែកាលពីថ្ងៃទី15ហ្នឹងគឺជួបបានជួបហើយព្រះអង្គលោកជួបជាមួយនឹងគ្រូសាចឹងទៅណាអញ្ចឹងទេក៏យ៉ាងណាយ៉ាងនេះយើងមិនដឹងទេប៉ុន្តែគាត់តែថាខ្ញុំសប្បាយចិត្តនៅពេលដែលព្រះអង្គលោកដាក់ចិត្តថាព្រះអង្គលោកជួយណាហើយព្រះអង្គមានអ្នករុករោដើម្បីឡើងទៅរុករោគឺជារឿងមួយដែលល្អពិសេសមែនទេហើយបងប្អូនយើងដែលគាត់ថាមិនខ្មេះទេបងប្អូនគូស្រុកឃើញទេខ្ញុំឃើញមានបងប្អូនយើងប្រខោះនៅក្នុង Facebook ចឹងទៅមានបងប្អូនយើងចូលទៅ comment ច្រើនណាជាពិសេសពេលហ្នឹងមានpage ធំទៀតpage ធំដែលរាប់លាន follow ហ្នឹងគាត់ចូលទៅប្រខោះចឹងទៅមានអ្នកដែលគាត់ចូលទៅ comment ថាមិនខ្មេះអីទេបានតែបកផ្លិតនឹងឯងខ្ញុំសុំជំនួយតាមគាត់ដែល comment ទៅណាគ្រូគាត់ថាមិនខ្មេះមិនបញ្ចោចអីទេអឺគូយល់យ៉ាងណាដែរអឺសុំមិនយល់ខ្ញុំគៀងគ្រូខ្ញុំឃើញ comment ខ្ញុំគៀងខ្ញុំគាត់ថាបងប្អូនបងប្អូនចាំបាច់ទៅដល់ថ្នាក់ប្រើពាក្យដល់ថានឹងដែរជុំបើសិនជាព្រះអង្គជួយវាជាទឹកបតីរបស់ព្រះអង្គហើយវាគួរអីមែនទេគ្រូតាមពិតទឹកចិត្តព្រះអង្គជួយនោះមិនខុសទេអត់មានខុសអីទេបាទតែអ្វីដែលខុសគឺចិត្តអ្នកដែលបញ្ចេញមកនេះដងនេះដែលពុះពេញទៅដោយមិននេះទេអងដែលដងនេះនោះអឺនោះទេដែលពុះពេញទៅដោយការចំណានពុះពេញទៅដោយការខឹងស្អប់ពុះពេញទៅដោយកម្រិតអវិជ្ជមានផ្សេងផ្សេងព្រោះឯគាត់អាខូក្បាលខ្ញុំសុំទោសអាទឹកចិត្តណាអាចិត្តនេះមេដងនេះវាបញ្ជាមកកាន់ខូក្បាលរបស់គាត់បញ្ជាឲ្យខូក្បាលរបស់គាត់ខូក្បាលគាត់ទៅតើអញទៅតែនិយាយបែបនេះ
ឃើញហើយគឺវាផ្ដុំមកពីការចំណែនខឹងស្អប់ទាំងដែលដឹងថាទង្វើខ្វល់ខ្វាយនេះគឺជាទង្វើដែលកូនខ្មែរដែលប្រជាពលរដ្ឋខ្មែរក៏គួរតែមានបងណាដឹកច្បាស់ហើយក៏ប៉ុន្តែដោយសារអារម្មណ៍ខឹងស្អប់អារម្មណ៍ចំណែនលើពណ៌អារម្មណ៍ផ្សេងៗនោះគឺវាប្រមូលផ្ដុំទៅវាធ្វើឲ្យចេញអាកម្រិតអវិជ្ជមានចេញមកទៅបែរជាអ្នកណាគេធ្វើឬអត់ក៏មើលទៅខែអាក្រក់ដែរបើជាទស្សនៈខ្ញុំខ្ញុំដូចជាមិនជួយបិទតែជួយបិទតែយើងថតព្រះអង្គហើយបងប្អូនតែអីដោយសារតែខ្ញុំគ្រប់គ្រងឬក៏មិនស្រាប់ខ្ញុំខ្ញុំគិតថាទង្វើល្អដែលជួយអ្នកដទៃគឺគួរតែលើកតម្កើងមិនត្រឹមតែព្រះអង្គទេសម្បីតែអ្នកផ្សេងដែលគាត់មានលទ្ធភាពគាត់អ្នកនៅតំបន់ហ្នឹងក៏ត្រុករកឃើញអានឹងគឺជាទង្វើល្អត្រូវគួរតែលើកតម្កើងបាទបាទហើយសង្គមយើងឧទាហរណ៍ថាមិនត្រឹមតែការរុករោសម្បីតែសកម្មភាពអីផ្សេងក៏ដោយក៏ណាដែលជាទង្វើល្អនឹងលើកតម្កើងរបស់គ្នាទៅពីព្រោះមនុស្សយើងទាំងអស់គ្នាសុទ្ធតែត្រូវការមនុស្សល្អត្រូវការអ្នកជួយខ្វល់ខ្វល់ត្រូវពេលដែលមានអ្នកដែលគាត់មានទុកលំបាកគឺយើងត្រូវតែចង់បានជំនួយសង្គមយើងត្រូវការមនុស្សល្អត្រូវការមនុស្សល្អអញ្ចឹងដល់ពេលដែលព្រះអង្គជួយឲ្យតែយើងទទួលខុសទៅអីបងប្អូនព្រះអង្គលោកជួយលោកមិនមែនចេះតែប្រេះប្រោះឯណាបងប្អូនមែនទេគ្រូលោកច្បាស់លាស់ណាស់បើនិយាយពីភាពច្បាស់លាស់ហ្នឹងគេថាព្រះអង្គដៅតាំងពីនោះមកហ្នឹងហើយដៅឲ្យដឹងថាអ្នកណាគេក្នុងភូមិណាឈ្មោះអីហ្នឹងហើយអាយុប្រហែលហ្នឹងហើយទៅឡើងបានប្រហែលមានប័ណ្ណពិសោធន៍ឡើងក្នុងប្រហែលឆ្នាំហ្នឹងហើយនិយាយរួមគឺច្បាស់លាស់ហ្មងខ្លាំងមានមានគោលដៅច្បាស់លាស់លោកមានគោលដៅច្បាស់ក៏នាំមកដល់ពុបដៅឲ្យឲ្យកូនសោះមកយោវត្តវត្តវត្តតទៅយប់បណ្ដោយទៅយប់ឡើងហើយមែនព្រះអង្គទុំគិតថ្ងៃហ្នឹងឯណាបងគិតមកយូរហើយគិតតាំងពីមុនអស់លោកទាំងឡាយចូលទៅប៊ូលីចូលទៅសេចក្ដីបោកនៅលើ Facebook ទៀតហ៎បងគិតទុកយូរហើយរហូតដល់ព្រះអង្គថ្ងៃទី20ដែលបងសម្ដែងធូននោះបងមានសន្តិការថាអឺមែនព្រះអង្គមិនគិតទេលោកគិតយូរហើយបាទបាទថាជួយដោយវិធីណាបាទអញ្ចឹងណាប៉ុន្តែអ្នកខ្លះគាត់ថាអឺព្រះអង្គលោកឆ្លើយដោះសារថាដោយសារតែមែនទីទូននទីលោកលោកចុះអ្នកថាណាថាសំទោសកាពិតអញ្ចេះបងប្អូនខ្ញុំនិយាយថាពាក្យបើដែលបងប្អូនថាព្រះអង្គដោះសារមានន័យថាម៉េចខ្ញុំខ្ញុំដូចជាមិនយល់បងប្អូនថាដោះសារមានន័យថាម៉េចបងប្អូនចង់ឲ្យថាពេលដែលបាត់ពុបឲ្យព្រះអង្គទៅរកភ្លាមណាមកហ្នឹងហើយពេលហ្នឹងអឺមិននិយាយច្រើននេះនិយាយវាតប៉ែដែលសំសំអាហ្នឹងវាអាខូក្បាលមនុស្សអញ្ចឹងខ្ញុំថាខូក្បាលបិច្រាស់ហើយបងមានអាខូក្បាលបិច្រាស់អញ្ចឹងហ៎អញ្ចឹងបានថាបងប្អូនកន្លែងនេះខ្ញុំខុសរឿងនិយាយទៅវាចិត្តតែតោះខ្នោះចិត្តណាគ្រូហ្នឹងហើយដល់ចិត្តពេកខ្ញុំបើម្ល៉េះហើយនិយាយហ៎អត់ឲ្យគេនិយាយដូចស្អីនិយាយយើងនិយាយច្រើនហើយនិយាយទៅវាអត់មានអីកែប្រែណាអាខូក្បាលបិច្រាស់វាដល់តែបិច្រាស់ហើយអត់បើបដ ாய் គេសោះហ្នឹងហើយកាប់ទៅអញ្ចេះទេបងប្អូនដល់សារតែយើងលើកអំពីការដែលបងនៅមុនមកហើយក៏វាដូចជាការឆ្លើយតបមួយដែរគូមើលជាការឆ្លើយតបមួយដែរតទៅជាមួយនឹងរឿងដែលថាបងមិនជួយមិនអីចឹងណាចឹងពួកមានហ្នឹងបងលោកជួយប៉ុន្តែមិនមានអ្នកផ្សាយមិនមានអ្នកដឹងដឹងតែគូសេឡាតែគូសេឡាហើយផ្សាយទៅគេជឿផងជឿផងបាទគេជឿនឹងឥឡូវយើងបានដឹងពួកមានតាមប្រព័ន្ធនេះហើយបងប្អូនដល់គ្នាអាចតាមដានបន្ថែមទៀតហើយយើងមានតែពាក្យថារងចាំយើងមានតែពាក្យថារងចាំតន្ទឹងរងចាំមើលលទ្ធផលនៅពេលដែលចុងក្រោយថាតើការរុករោនឹងឃើញហើយយ៉ាងណាយ៉ាងណីប៉ុន្តែយើងមានតែពាក្យថាជូនពរមានអារម្មណ៍មិនដែរគ្រូពេលយើងឈរនៅកន្លែងតំបន់ភ្នំហើយទឹកលឺទឹកហូររិចរិចអញ្ចឹងមិនដែរសូអារម្មណ៍ពិតហ៎បាទអារម្មណ៍ពិតអារម្មណ៍ពិតរបស់ខ្ញុំខ្ញុំហាក់បើដូចជាខ្ញុំនៅតំបន់ព្រៃភ្នំអញ្ចឹងចឹងហ្នឹងហើយគឺយើងនៅព្រៃភ្នំអីមិនទៀតបាទអារម្មណ៍ខ្ញុំពេលនេះគឺ
ខ្ញុំកំពុងតែកណ្ដាតសែតបាទគេថាបន្ធូរអារម្មណ៍តានតឹងឲ្យវារស័តទៅតាមរលកនៃទឹកហូរបាទហើយបណ្ដាតអារម្មណ៍ទៅតាមខ្យល់បក់រសៀលរសៀលប៉ះជាមួយនឹងស្លឹកឈើនៅលើដងភ្នំមើលទៅបក់រវិចរវិចធ្វើឲ្យខ្ញុំនេះមានអារម្មណ៍ថាខ្លួនឯងហាក់បីដូចជានៅកណ្ដាលសួគ៌គេឡៃអញ្ចឹងបាទយោអញ្ចឹងតំបន់នេះគឺវាប្រៀបដូចជាឋានសួគ៌ដែលទេពតាដែលប្រពន្ធប្រព្រំលោកជប់ឲ្យមកសម្រាប់ប្រជាពលរដ្ឋខ្មែរអញ្ចឹងបាទគណៈពេលនេះណាបាទអាចចូលគ្រូអារម្មណ៍បងប្អូនខ្ញុំមករយៈយើងខតណាយើងខតតែនៅខាងបាត់ដងហើយនឹងទៅខាងវត្តសតបាទអញ្ចឹងទស្សនវិជ្ជានេះខ្ញុំអត់សូវបានឃើញទេដល់ពេលយើងមកអញ្ចឹងដូចវាបំបត្តិស្អាតភាពតបប្រមល់ឬពីគេហៅថា stress អស់អញ្ចឹងមានអារម្មណ៍ថាដូចជាស្រស់ស្រាយហើយមើលឃើញទស្សនវិជ្ជាអញ្ចឹងពិសេសវិសាហងរកអីពួកនេះអត់បាទបើបានឡើងព្រមខ្មោចអញ្ចឹងកាន់តែអស់ stress កាឡូគេថាអត់ឲ្យឡើងទេមានគេបើឡើងទៅយើងឡើងបានក៏ប៉ុន្តែត្រូវចំណាយពេលពួកខែនេះភ្លៀងយើងថតដល់នេះបងប្អូនមើលសិនបាទបងប្អូនមើលខាងក្រោមសិនព្រោះឥឡូវនេះពេលបងប្អូនមកឃើញអញ្ចឹងទឹកហូរស្អាតណាស់បងប្អូនហូរនេះមិនមែននេះហូរចេញពីភ្នំមកហូរចុះពីភ្នំបាទហូរចុះពីភ្នំមកហើយមើលទៅគឺស្អាតស្អាតសំឡេងទឹកហូរសັດយំគ្មានសំឡេងរំខានពីឡានអីឬទៅសំឡេងទឹកគ្រូអានេះគេហៅទំនប់អីគ្រូនេះអានេះគេហៅថាទំនប់ស្អីគេទេខ្ញុំអត់ស្គាល់ដែរដែរគ្រូដឹងខ្ញុំស៊ូស៊ូខ្ញុំមិនដឹងខ្លួនដឹងទេនៅនេះពូអត់ទេអ្នកមូលខាងក៏ប្រាប់ដែរប៉ុន្តែខ្ញុំអត់ចាំហ្នឹងហើយប្រាប់ដែរដូចជាទំនប់ស្អីគេទេភ្លេចបាត់ហើយហ្នឹងហើយបងប្អូនដល់គ្នាកាប់ទៅជុំពីបន្លប់ព្រោះបាទដោយសារតែលោកគ្រូមកលេងនេះខ្ញុំមានរឿងមួយចង់ប្រាប់មិនគឺថ្ងៃមុនខ្ញុំឡើងលើភ្នំតំពពុកម៉ែបងប្អូនបានទស្សនាវីដេអូរបស់ខ្ញុំហើយខ្ញុំតំពនេះគេរកឃើញតម្រុយប្រហែលថ្ងៃមុនណារកឃើញតម្រុយហោះពីលើទៅឃើញមានអីប្លែកវាចំណាំងសមកហ៎ហើយយើងក៏ដាក់ការសង្ស័យប៉ុន្តែដល់ពេលរុករកទៅមែនណាបងប្អូនណាមែនណាគេក្រងចំក្រងមើលពីលើក្រងកសិករព្រមប្រែក៏បោះចោលទៅវាចាំងពីលើមកវាមករុករកចឹងតំបន់ភូមិតំពនេះជាកន្លែងរុករកមុនគេទាំងអស់ដែលមុនព្រំខ្មោច8អញ្ចឹងណាតែពេលរោពីនេះអត់ឃើញនោះក៏ចេះតែរំកិលទៅខាងនោះបាទតែបើទៅយកដូចយើងមកឃើញចឹងមិនអត់ស្រួលទេគូនោះស្រួលយ៉ាងម៉េចផ្លូវនេះនេះអាព្រំតំពល់នេះផ្លូវវាឡើងស្រួលហើយក្នុងចំណោមព្រំទាំងអស់បាទក៏ប៉ុន្តែស្រួលមែនប៉ុន្តែវេទនាឡើងគូឡើងដល់ដំណាខ្ញុំឡើងដល់ច្បោះដល់ជាមួយនោះបាទដល់ច្បោះជាមួយម៉ែជីទៅជួបម៉ែជីបងម៉ែជីរុលើម៉ែជីហើយល្អអញ្ចឹងទៅដងលោកទៅដងហើយនៅកន្លែងនេះមានគេថាមណ្ឌលវិបស្សនាមានមណ្ឌលវិបស្សនាបាទមណ្ឌលវិបស្សនាភ្នំបាទអំតពណ៌បាទឯងបងប្អូនថ្ងៃចាំមើលវីដេអូក្រោយមើលវីដេអូបន្តបន្តទៀតយើងនឹងយើងឡើងទៅលើភ្នំតពណ៌ដើម្បីផ្ដិតវីដេអូជូតកាតាឡាងបាទបកាតាឡាងឡើងឡើងត្រៀមកម្លាំងត្រៀមអីជើងចុះមិនប៉ណ្ណឹងឡើងអត់បានទេតែខ្ញុំមើលទៅគូរែននេះជាមែនឡើងភ្នំបងប្អូនគ្រូសាអត់ស្គាល់ខ្ញុំតែខ្ញុំប្រកែកឡើងថ្ងៃមុនឡើងភ្នំកាច់កូនគេចិលេះឡះឡេះឡះមកឡេះឡះមកហើយឡើងរួយទៅតាចុះគ្រូសាឡើងបានថ្ងៃមុនព្រមតំពនេះណា
កោពីព្រមកាច់កោណាមិនមិនចាំឡើងក៏ដែរដែរខ្ញុំនិយាយខ្ញុំចឹងចាំឲ្យប្រាប់ឲ្យលេងចាំឡើងឲ្យចេះចាំឲ្យបងប្អូនយើងឡើងទៅទាំងអស់គ្នាចាំបងប្អូនមើលតាមវីដេអូដែលខ្ញុំឡើងទៅព្រមទំពួណាបងប្អូនកាប់ទៅដោយសារតែអូនោះមិនមែនលេងទឹកទេតែគូលេងទឹកអីលេងទៅអ្នកអបអរគ្នាកាប់ជើងយីលេងអបនេះសំខាន់និយាយមួយខ្លះយូរបងប្អូនតែយូរហើយបងប្អូនហើយតែយូរចឹងទៅក៏ចាំប្រហែល2ជិះកន្លះខែបាទជិះកន្លះខែហើយថ្ងៃមុនថតជាមួយគូដេករៀនអូបែកគ្នាឡើង2ឆ្នាំតាំងពីគូគាត់គាត់មានអ្នកថ្មីហ្នឹងមិនបែរថាគេមានដៃគូដៃគូថតដៃគូថតណាគេទៅគូចុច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 ហ្នឹងអូចុចចុចហ្នឹងហើយទៅក៏ក៏ឈប់ថតមកយើងក៏សម្លេងក៏បានថតមួយគ្រាមួយឃ្លីបចឹងណាបើសុបាយមិនអីទេបងប្អូនក៏ថាសុខសុបាយដែរគូរិនលីអត់ដេកមើល TV ក៏សុខសុបាយដែរបាទមករស់ហើយណាឥឡូវនេះបើថតជាមួយគ្រូសាលាបងប្អូនណាគ្រូសាលាគាត់មកនេះលើកទី2ហើយលើកទី2បងប្អូនទី2ហើយលោកគ្រូអាចតាមប៉ុន្មានថ្ងៃនេះលឺក៏ចាំរកឃើញឬក៏យ៉ាងបែបដែរខ្ញុំគិតថាអាយុដល់ខ្ញុំគិតថានៅអាយុបងប្អូនតាមដាច់ធ្វើតបានហើយព្រោះដោយសារតែការម៉ូលើកមុនហ្នឹងយើងអត់បានក្រងតានឹងម៉ូយូបាទហើយម៉ូទៅអស់កៅពាក់ចេះត្រង់ទៅណាឥឡូវបាច់មិនខ្វះទេច្រើនណាស់ដាក់មកសគូហ្មងអូខេបងប្អូនចាំទៅលោកគូយើងទៅរកបាយទឹកទៅនេះអត់តាមបាយទេទៅចាំអូយើងគឺតែជិះជួយបងប្អូនប្រភេទហ្នឹងតែចាំឲ្យយើងទៅរកបាយបងប្អូនបងប្អូនវីដេអូបន្ទាប់យើងនឹងពិភាក្សាអាប់ដេតធ្វើបច្ចុប្បន្នភាពទៅនៅតំបន់ភូមិសាស្ត្រពេលនេះជាពិសេសគឺដំណឹងនៃការរំរងបំពេញកិច្ចការបន្តទៀតបងប្អូនណាហើយប៉ុណ្ណឹងចាស់បាទជូនពរសុខភាពល្អសំណាងដល់គ្រប់ទេវរត្រីបាទជួបគ្នានៅវីដេអូក្រោយបាទបងប្អូនទាំងគ្នាអញ្ចឹងបងប្អូនទៅតាមដានសកម្មភាពរបស់ខ្ញុំខ្ញុំនឹងទៅដិតអំពីសកម្មភាពជុំវិញនេះជូនបងប្អូនទាំងគ្នាទស្សនាបាទហ្នឹងហើយបងប្អូនអញ្ចឹងយើងមកដល់នៅទំនប់កន្លែងនេះដែលខ្ញុំអង្គុយថតមិញប៉ុន្តែគាត់ថាចង់ឲ្យបងប្អូនទាំងគ្នាមើលអំពីទស្សនភាពនៅនេះណាស្អាតណាស់បងប្អូននៅកន្លែងនេះគ្មានគាត់ងូតទឹកនៅខាងលើណាហើយកន្លែងនេះគឺងូតទឹកបានស្អាតទឹកនេះថ្លាឆ្វង់បងប្អូនដោយសារតែទឹកធ្លាក់ទៅលើភ្នំកន្លែងនេះក៏ពិតទៅខ្ញុំថាលេងតើតែថាងូតទឹកតើបងប្អូននេះអេធ្លាក់ទឹកឡោះបងប្អូនមើលកន្លែងនេះណាទឹកនេះកន្លែងនេះអត់ជ្រៅទេគេលេងធម្មតាបានណាក្មេងអីលេងពីលើនឹងបានណាគួរសុទ្ធតែថ្មទេមកជួទៅនេះណាខែនេះខែវស្សាផងហើយទឹកធ្លាក់មកគឺសម្រស់ទឹកហ្នឹងក៏កាន់តែស្អាតស្អាតលឺភ្លេងទឹកដូចជាភ្លេងរំដំអញ្ចឹងនៅនេះបងប្អូនអរគ្នាហើយខាងនោះគេហៅព្រំហាឡៃហ្នឹងហើយភ្នំខាងនោះព្រំហាឡៃហើយនៅខាងនេះគេហៅភ្នំតំពួមកជួភ្នំនេះគេហៅភ្នំជួភ្នំវាលវែងជួភ្នំកវាញបងប្អូនអញ្ចឹងថ្ងៃនេះខ្ញុំនឹងគ្រូសាលាហើយបងដៃខ្មែរផងដែរប៉ុន្តែដោយសារតែមិញនេះខ្ញុំថតតែជាមួយគ្រូសាលាទេអញ្ចឹងតិចទៀតយើងមានពេលយើងថតជាមួយនឹងលោកគ្រូបងដៃខ្មែរមួយទៀតបងប្អូនណាបាទបងដៃខ្មែរម្នាក់ទៀតអញ្ចឹងអត់តោះបងប្អូនតោះគ្នាមកមើលទស្សនភាពខាងនេះវិញណាមើលទស្សនភាពនៅខាងភ្នំឥឡូវនេះមកព្រិចព្រិចហើយបងប្អូនថតមិញហើយពុបមកព្រិចព្រិចហ្មងអូខេទឹកភ្លៀងមកហើយនេះនោះឃើញទេបងប្អូនចុះអាប់មកភ្លាមតែហ្មងអាហ្នឹងគឺភ្លៀងហើយតិចតិចភ្លៀងហ្នឹងណាបងប្អូនឃើញអត់ឃើញចេញពីតំបន់ភ្នំនឹងអត់អាហ្នឹងគេហៅថាភ្នំតំពួរភ្នំតំពួរនេះគឺបងប្អូនដែលគាត់នៅនឹងជាលក្ខណៈថានេះតំបន់ណាបងប្អូនគាត់ឡើងអីទៅច្រើនហើយគូសាលាអីគាត់ធ្លាប់ឡើងដែរប៉ុន្តែខ្ញុំនឹងនាំបងប្អូនអរគ្នាឡើងតោះឥឡូវយើងមកមើលគ្នាទាំងអស់គ្នាបងប្អូនមកដើរមកមើលបងប្អូន
តែនេះមានទំនប់គេបរហូទឹកណាមិនជ្រៅទេបងប្អូនទំនប់នេះបាទជើងភ្នំសតតើដំឡូងបងប្អូនដាំគេដាំដំឡូងមីណាបាទហើយមានអ្នកភូមិគេនៅនឹងនេះឯងបងប្អូនយកអីអស់ហើយណាអីអីគេអឺកបបតោះទៅយកកបបសិនបាទបងប្អូនអឺចង់ឲ្យបងប្អូនទាំងអស់គ្នាមើលតន្តភាពនឹងតិចបងប្អូនណាមិនងាយទេបងប្អូនសុខខ្មែរបើយើងមានតន្តភាពស្អាតស្អាតខ្លាំងណាបាទឥឡូវនេះមកព្រិចព្រិចហើយបាទមកព្រិចព្រិចភ្លៀងស្អាតស្អាតខ្លាំងណាខាងនេះអឺសេមួនបងប្អូនពីនេះបងប្អូនគ្រូសាលាហើយគ្រូសាលាបានម៉ូតូជិះវូដល់ហើយតោះតោះគ្រូសាលាតោះហេឆ្ងាយអត់ឆ្ងាយអត់ឆ្ងាយចង់ដើរឆ្ងាយតែចង់ដើរបងប្អូនឡើងមិនព្រមឲ្យខ្ញុំរត់តាមតបអត់ទេឡើងម៉ូតូសិនបងប្អូនឡើងម៉ូតូសិនហើយចាំថតឲ្យបងប្អូនដល់គ្នាទស្សនានៅលើម៉ូតូអីចុះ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 ធ្លាក់លើម៉ូតូឡើគូសាលាអ្នកបើកបងប្អូនភ្លៀងមកហើយបងប្អូនភ្លៀងមកអាយ៉ាឡើងមក Let's go អូយបងប្អូននេះកន្លែងនេះបាក់បងប្អូនដើមឈើបាក់មកស្រស់ស្រស់ហ្មងបងនេះក្លោកបងកន្លែងនេះចុះរួយអត់គូសាលាអូទឹកចឹងហ្មងតោះបាក់ដើមឈើមកដោយសារតែខ្យល់ភ្យុះនៅនេះភ្យុះផ្អែផ្អែចឹងទៅបាក់តែគាត់ទៅភ្នំគាត់នៅចាំចកាចាំអីបងប្អូនអូភ្លៀងមកបាត់ភ្លៀងមកបាត់គូសាលាភ្លៀងមកបាត់ភ្លៀងមកអើយបងប្អូនរកគ្នាបាទគាត់តែចេញពីកន្លែងថតមកមិនភ្លៀងមកទៅបងទឹកបាត់ហើយគូសាលានេះបាក់អូយបងប្អូនអឺអឺជូតនេះបងប្អូនយ៉ាមកដល់ផ្ទះអូខេបងប្អូនមកដល់ផ្ទះវិញហើយរួចមកដល់ហើយនេះបងប្អូនណាមកដល់ផ្ទះហើយដល់ផ្ទះបងប្អូនដែលគាត់បានប្រាប់ព័ត៌មាននឹងបងប្អូនអរគុណប៉ុណ្ណឹងបាទបងប្អូន
ដែលយើងបានព្រៀងឲ្យភ្លៀងហើយជាមួយនឹងវិសាឡាដោយសារតែភ្លៀងពេកអឺនេះបងអើព្រៀងចេញទៅណាលោកគ្រូមិនធម្មតាទៅភ្លៀងចឹងហ៎បងទៅណាបានគឺដាក់ឲ្យភ្លៀងហើយទៅវិញទៅវិញបងណានឹងហ៎អូសអីទេតោះបងអឺរៀបចេញដំណើរទៅទៀតបាទតោះទៅដែរបងប្អូនអឺទៅទៅចាចារូបទៅទៅមិនស្គាល់ពូនហ៎រូបសាលាហ្វាយគឺអត់ទៅអត់ស្គាល់បកពោតទេបងប្អូនមកស្គាល់ពោតហូបការហូបមួយហ៎អានេះគេស្រាប់ទៅលោករៃក្បត់នេះខាងបោតហើយនឹងកលោងបងប្អូនបោតហើយនឹងកលោងហើយគូសាលាក៏ទៅជួយបេះបោតគេប្រឹងណាបងចាអូ
ណាគេជួបបានមកដល់នៅកន្លែងញ៉ាំអីហើយជាមួយនឹងសាលាបើកលឿននោះអូហើយទាន់បាយមិញហ្នឹងអាចចេញពីផតមិញបន្តបន្តនេះថាទៅសាលាគាត់ធ្វើបាយពេកឥឡូវយើងមកសាលាបាយសិនតែយើងញ៉ាំបាយសិនចឹងយើងញ៉ាំបាយហើយយើងនឹងទៅបន្តនៅ clip វីដេអូថ្មីបងប្អូនណាបាទមិញហើយកន្លែងនេះគេហៅអីគេបងកន្លែងឈ្មោះអីមកចែម៉ៅស្មងគោចែម៉ៅស្មងគោក៏ឃើញស្មងគោនោះក៏ទំនងដែរបងប្អូនអូចែម៉ៅស្មងគោនៅភូមិអីគេបងនេះនៅប្រម៉ោយអូនប្រម៉ោយបងអ្នកមកខាងប្រម៉ោយមកអ្នកចែម៉ៅស្មងគោឆ្ងាញ់ឆ្ងាញ់ណាស់បងប្អូនឯងជុំទៅអំភ្លក់ឯណានេះបងប្អូននេះគូសាលាប្រកែទីឯងកែទៀតដាក់មកនឹងនេះអូដល់បងនេះនេះមកមកចានទៀតហើយនេះដាក់ទៅបងនេះអូគូសាលាបងឯងញុំបងណាបានមកចានណាញុំនេះក្បတ်ទៀតឡយនេះក្បတ်ទៀតនេះបងនេះខ្ញុំថតវីដេអូអញ្ចឹងអាចទៅធ្វើទីផ្សារឲ្យបងដែរចាអរគុណច្រើនអូនបាទបងនេះមកខាងខាងប្រម៉ោយណាអើពុកម៉ែបងប្អូនខ្ញុំមកជាមួយមិត្តភ័ក្តិមកផ្ដិតព័ត៌មានទៅទៅនឹងផ្លេកហោះហើយយើងក៏បានចូលនៅកន្លែងបងមួយកន្លែងអីបងគាត់ប្រាប់ឈ្មោះតើមិញនោះបងឈ្មោះអឺចែម៉ៅចែម៉ៅថ្មស្មងគោស្មងគោបាទចែម៉ៅស្មងគោអញ្ចឹងបងប្អូនមើលសុខស្មងគោមែនក្រោមទៅណាមកក្រោមដំណក់ទឹកភ្លៀងតិចទៅនេះបងប្អូនអានេះគេដាក់ដល់ព្រះរាមរាមរាមនេះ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 នេ
បងកូនមែនតែនហ្មងអីបងប្អូនហើយបើសិនបងមិនចាំដឹងទៅយើងយកមកខែទេអានេះមិនចាំម៉ាន់អូ15,000អូ15,000ម៉ាន់400,000ទៅឃើញធំធំពេកបងប្អូនដែលមកវិលវែងណាចាក់មកភ្លុកឡើងនេះមកឥឡូវខ្ញុំសុំភ្លុកបន្តិចបាទភ្លុកអូចាំមើលរសជាតិមិនចាំប្រាប់បងប្អូនជាស្ដាយណាមិនលីគ្រឿងភ្លុកទេមើលទៅតំណងណាបងប្អូនណាអានេះលីគ្រឿងសិនអីតំណងតែភ្លុកសិនណាភ្លុកសិនបើលើគ្រឿងហ្នឹងខ្លាញ់ស្រាប់តាមបងមកកាត់បងមកខ្លាញ់ស្រាប់មកសាក់ភ្លុកមួយមើលឃើញគូសាឡាពួកនឹងតំណងពេកដាក់មួយនេះអូ my god នេះឆ្អឹងជានីញ៉ាំមកខ្លួនខ្លួនល្អទេបងដល់ណាដែរគាត់បងខាច់អឹមជានីឲ្យអរគុណមកដាក់ភ្លុកមកមួយបងប្អូនអូមួយនេះចំណេញបងបានខ្លាញ់ស្អាតខ្ញុំអូនញ៉ាំតិចខ្ញុំស្ទើរតែមួយទៅហើយប្រៃដូចពេលនេះពួកគាត់គេមើលរាប់លាននេះបងបងជុំស្អឹងលើដាក់ចានបងទៅក្នុងខាងហូបបាទផ្លែរបស់ល្អចឹងហ្នឹងអរអីហ្នឹងអាយ៉ាបងមកគោគំងអញមកដាក់គ្រឿងតិចទេខ្ញុំមិនដាក់ទេព្រោះឆ្ងាញ់ស្រាប់ដាក់តែក្រោយណាពីលើពីតែណាអូទៅបើទៅណាមកទៅទៅណាអូយតោះមកកាត់ទៀតតិចណាអស់មើលដាក់ទៅអាមិតទៅមិនព្រឹងក្រៅក្រៅអស់បងបានជិះមកពីខាងហ្នឹងពណ៌ខាងតពណ៌អាឡើយយើងទៅខាងប្រម៉ោនេះប្រម៉ោយមកមកបងណាស់បងបងចឹងណាឲ្យជីវិតថាខាងនេះគេហៅគេមកស្មងកោហើយស្មងកោប្រគេមែនមែនគេដាក់ឈ្មោះហ្នឹងហើយឆ្ងាញ់ក្នុងបុនណាស់ណែនាំកោមិនកោតែមកខាងចង់ដើរលេងមកខាងភ្នំណាបាទបងអាចអញ្ជើញមកសាក់ទូរជាតិដូចងាញ់មកបានបងតោះ